អ្នកគ្រូបន្ថែមមកលំហាត់ទៀតណាអានេះបាក់ជាងអមុតដោយសារតែយើងខ្ចីអញ្ចឹងបើលេខធម្មតាយើងខ្ចីធម្មតាយើងចេះហើយតែអានេះអត់ធម្មតាទេដោយសារយើងខ្ចីវាមានលក្ខណៈខុសពីអាលេខដែលយើងធ្វើទូទៅនឹងគួរសមដែរអញ្ចឹងឥឡូវយើងមើលហ្មងទៅអានេះបើសិនយើងសេជួដេចេះយើងអាចគិតទៅចេញចម្លើយបានភ្លាមទេប៉ុន្តែយើងត្រូវយកវាមកដាក់ជួឈរចេះទៅអាចចេញចម្លើយបានកណនីគិតបានឥឡូវយើងមើលមកអ្នកគ្រូសេហើយអី32អ្នកគ្រូប្រាប់ថាម៉េចមុនហ្នឹងប្រាប់ថាយើងត្រូវដកនេះតាមម្ដុំម្ដុំសង់ទីម៉ែត្រដកសង់ទីម៉ែត្រមកម៉ែត្រដកម៉ែត្រ OK អញ្ចឹង32ដល់47កើតដល់នេះឥឡូវនេះអត់កើតទេអញ្ចឹងវាទូចដកធំអត់កើតទេអញ្ចឹងយើងត្រូវខ្ចីដល់ឡែកពេលដែលយើងខ្ចីខ្ចីពីខាងនេះមកមួយអានេះគេខ្ចីអស់មួយ1ម៉ែត្របញ្ចូលមកសង់ទីម៉ែត្រដោយសារតែ1ម៉ែត្រស្មើនឹង100សង់ទីម៉ែត្រអញ្ចឹងយើងត្រូវឡើងដល់132កន្លែងនេះហ៎ណាយើងថាខ្ចីមកគឺឡើងដល់100ខ្ចីគេពី1មកខាងនេះទេខ្ចីគេពី1ខាងនេះឡើងដល់100ខាងនេះអញ្ចឹងបាន132អញ្ចឹងយើងដកធម្មតាមកណាអាចដកក្រៅក៏បានជាវាងញ៉ៃញ៉ៃណាអាហ្នឹងជាកំណត់របស់អ្នកគ្រូដែរ OK អញ្ចឹងដល់មកនេះខ្ចីមកបាន12អានេះសល់2អឺ12ដកនេះបាន5ដកមកសល់ប៉ុន្មានអានេះបាន12អានេះ0 12ដក4បាន8សូឃើញ85នេះអញ្ចឹងឥឡូវនេះយើងបាន85សង់ទីម៉ែត្រអានេះពេលគេខ្ចីអស់មួយសល់45ដដែលណាអញ្ចឹង45ដក28 5ដក8អាកាទេខ្ចីតមកនេះ45ដក28ប្រហែលនេះ15អានេះសល់3នេះសល់7អានេះសល់1អញ្ចឹងចម្លើយឃើញ17ម៉ែត្រ85សង់ទីម៉ែត្រអ្នកគ្រូអត់បានដាក់លេខកន្លែងនេះឲ្យយើងបំបែកទេអ្នកគ្រូគាត់តែចោលយើងដកសិនព្រោះអីបំបែកហ្នឹងគឺលក្ខណៈដដែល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 ទេអឺលំហាត់មួយទៀតអានេះប៉ាត់នេះណាចម្លើយគឺត្រឹមត្រូវហើយលំហាត់មួយទៀតឧបមាគេដាក់ថានេះ46ម៉ែត្រដក58ម៉ែត្រ7សង់ទីម៉ែត្រចុះអញ្ចឹងយើងខ្ចីដូចគ្នាណាអូនឯងទៅសេមក46ម៉ែត្រ58សង់ម៉ែត្រអានេះ7សង់ទីម៉ែត្របើមានទេមានន័យថាម៉េចមានន័យថា0 0សង់ទីម៉ែត្រណាអូពីច្រើនសិស្សធ្វើដល់អត់កើតទេដាក់ទៅដល់តែខុសរហូតអញ្ចឹងយើងខ្ចីមកពីខាងនេះខ្ចីខាងនេះសល់ខ្ចីខាងនេះ1សល់45ឡើងមកខាងនេះបាន100អញ្ចឹងឡើយនេះបាន100សង់ទីម៉ែត្រណាហើយយើងដកធម្មតាមក OK ប៉ុណ្ណឹងចឹងសម្រាប់បងប្អូនដែលមានចម្ងល់ទេអាចសួរអ្នកគ្រូបាននៅក្នុង comment បានណា។